ពលគ្រឿងអេឡិចត្រូនិកផ្លាស់វៃពេលរជែកស្មាតវាមានកញ្ចក់ដុសខាត់មើលទៅភ្លឺរលោងរលកសម្លេងប្រេកង់ដើរដោយ5ប្រវត្តិក្នុងរង្វង់ការពី 18.4 ជ្រុងវាមានសម្លេងនិងពន្លឺរួមផ្សំជាមួយនឹងរលកគ្រប់ញយសម្លេងខានដល់ពពួកសិលិតនៅក្នុងផ្ទះយើងអាចដោតវាចោលឲ្យជាប់20ម៉ោងបានមិនប៉ះពាល់ដល់សុខភាពមានការភ័យខ្លាចចំពោះគ្រោះថ្នាក់ដោយឧបករណ៍ឡើងកម្ដៅឡើងហើយលោកអ្នកអាចធ្វើការចុចផ្លាស់ប្ដូរសម្លេងរបស់វាបាននៅក្នុងចន្លោះរវាង7ថ្ងៃទៅដល់10ថ្ងៃបានយ៉ាងងាយស្រួលបំផុតបន្ទាប់ពីចុចប្ដូរសម្លេងវានឹងបំលែងរលកសម្លេងប្រេក្រង VF ដែលប្រើមុខងារ Touch of Tick ពីសម្លេងមួយទៅសម្លេងមួយទៀតបានគ្រាន់តែចុចលើប៊ូតុងត្រឹមតែ3វិនាទីប៉ុណ្ណោះដើម្បីប្ដូរសម្លេងរបស់វាលោកអ្នកមិនចាំបាច់ខ្វល់ពីសម្លេងរំខានដែលជិះពីឧបករណ៍នេះឡើយពីព្រោះវាគ្មានសម្លេងរំខានគ្មានវិទ្យុសកម្មនិងគ្មានកាមេរ៉ាថ្មីដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់លោកអ្នកឡើយផលិតផលនេះសំស្របសម្រាប់ប្រើនៅក្នុងផ្ទះមន្ទីរពេទ្យសាទំនើបនិងឃ្លាំងជាដើមនៅលើឧបករណ៍នេះមានពន្លឺបង្ហាញមួយពណ៌ខៀវវាត្រូវបានបិទដោយ Flash ប្រវត្តិក្នុងរយៈពេលត្រឹមតែ 25 វិនាទីប៉ុណ្ណោះដើម្បីសន្សំចំណាយថាមពលនៅក្នុងផ្ទះរបស់លោកអ្នក